ជំរាបសួរបាទជំរាបសួរបាទសុខសប្បាយទេបាទណាសុខសប្បាយកូនបាទម៉ាក់មានឈ្មោះអីដែរម៉ាក់ឈ្មោះអនស្អែមអនស្រអែមចាបាទសុំឲ្យលឺលឺតិចមកម៉ាក់ណាចាបាទហើយម៉ាក់មានអាយុប៉ុន្មានហើយម៉ាក់អាយុ50 50ឆ្នាំចាទីលំនៅដល់ណាដែរម៉ាក់ទីលំនៅនៅភូមិវាលខ្សាច់ឃុំថ្លាស្រុកថ្លាខេត្តស្ទឹងត្រែងអូនៅខេត្តស្ទឹងត្រែងយើងនេះណាបាទហើយម៉ាក់ស្គាល់មជ្ឈមណ្ឌលសិរីចែមតាមរយៈអ្នកណាគេដែរម៉ាក់តាមស្គាល់តាមអាដែងរយៈយាយតឡងខ្ញុំនៅគីឡូ6នេះនេះតឡងហ៎ចាអញ្ចឹងតឡងគាត់ប្រាប់ថាម៉េចបានម៉ាក់អញ្ជើញមកគាត់ទេទៅគាត់ថាយាយឲ្យយាយមកពិបាលខ្លួននៅម៉ាស៊ីនសិរីចែមអញ្ចឹងខ្ញុំពិបាលចិត្តជាយាយខ្ញុំញាក់ផ្នែកទិស័យប្រាសាទគាត់ថាអញ្ចឹងចាហើយខ្ញុំថាងយាយខ្ញុំខ្លាំងដោះហើយនេះដោះវាក៏ដុំគិសចង់បែកធ្លាយចេញហើយខ្ញុំថាយាយគាត់ក៏ថាអូអញ្ចឹងយាយមកលឿនលឿនមកអញ្ចឹងហើយលោកជាបើមិនជាពិបាកទៅថៃទៅសរិនអីយាយមានលុយឯណាថាយោអញ្ចឹងចាគាត់ប្រាប់អញ្ចឹងមកណែចាហើយមកមុនអញ្ជើញមកអំជាអំដុលហ្នឹងមានជំងឺប្រមាណមុខហើយអ្វីខ្លះណែមកជួយរៀបរាប់ប្រាប់មើលយាយមកណាកូនមករៀបរាប់មកជាមកទៅលើមកមុនដំបូងឈឺក្បាលហើយនឹងល្ងឹតផ្នែកស្វាំងផ្នែកដូចជាយកស្បែកបាំងផ្នែកអញ្ចឹងចាទៀតបាទអស់ពីនោះចុកអាដែងកកចុកទៅស្មាក្រោយហើយនឹងកើតត្អកតាមក្បាលតាមក្នុងស្បែកក្បាលអញ្ចឹងចាអស់ពីនោះលើឈាមអស់ពីលើឈាមខ្លាញ់រុំបេះដូងខ្លាញ់រុំបេះដូងទៀតចាអស់ពីខ្លាញ់រុំបេះដូងអកពះពោះវៀនវាពោះវៀនដុំកើតដុំគិសនោះដោះនេះទៀតដុំគិសនោះដោះចាច្រើនមុខដែរបាទណាចាអស់នៅមកអស់នៅអស់ពីនោះអត់ឯងជាតិអាស៊ីតឡើងផងឡើងអាស៊ីតទៀតចាហើយនឹងស្ពឹកដៃចឹងសាងខាងស្ពឹកដៃលើកដៃអត់រួចទេមកកាលចឹងចាស្ពឹកចង់យំណាកូនគក់ច្បាច់ខ្លួនឯងដុតថ្មយកមកដាក់ខ្លួនបាត់តែអឡូននេះជីហើយកូនជីអស់លេងហ្នឹងម៉ាក់ហើយបាទតែម៉ាក់គេដោះម៉ាក់ប៉ុណ្ណាណែម៉ាក់ជួយធំមកកូនខែប៉ុណ្ណានេះឡើងក៏ហោះមកខាងដោះហើយអញ្ចឹងចាទាំងសងខាងឬក៏តែមួយខាងទេខាងទៀតកំពុងតែកើតអូអញ្ចឹងទាំងសងខាងតែមួយទួយមួយធំចាអានេះវាចិត្តបែកធ្លាតែមួយខាងនេះវាកំពុងតែឡើងអញ្ចឹងចាហើយម៉ែស្អំក៏វាស្វត្តទៅតាមគ្នាអស់ទៅអញ្ចឹងហើយបាត់អស់ហើយអាចសុំមើលតិចបាននេះម៉ាក់អាចសុំមើលតិចបានបាទកូនបាទវានៅទៅមុខវិញទីនឹងវាឡើងពេលដែលម៉ាក់ព្យាយាមស្អំចាមកឡើងមុខហ៎ចាពីមុននំពងនេះណាកូនបាទប៉ិនផាយប៉ិនផ្លែកសាំងបាទចាអូឥឡូវអស់ហើយនៅសន្តិនេះសំបានប្រសអីសោះឬវាបន្តិចទេកូនអញ្ចឹងចាមេម៉ាក់អញ្ជើញមកបានប៉ុន្មានថ្ងៃបានមក21 22ថ្ងៃនេះ22ថ្ងៃហ្នឹងឯណាអាចជីបានប៉ុណ្ណឹងចាជីបានរឿងរបស់អស្ចារ្យមែនទែនអស្ចារ្យណាកូនតែម៉ាក់រងទុកមួយជំងឺទាំងអស់ហ្នឹងយ៉ាងមិនខ្លះម៉ាក់ជួយរៀបរាប់ដាក់បានម៉ាក់ទៅញ៉ាំតាមឆ្នាំហើយកូនបើជឿប្រហែលឆ្នាំហើយហើយជួយរៀបរាប់ឲ្យទៅ5-6ឆ្នាំនេះហើយ6ឆ្នាំហើយណាចាបាទរងទុកយ៉ាងមិនខ្លះម៉ាក់ដូចជាជំងឺឈឺក្បាលជំងឺបេះដូងឬអីហ្នឹងបាទជួយរៀបរាប់បេះដូងជាងកាលវាឈឺដូចគេយកមកជុលចាក់ឈៀបឈៀបឈៀបជាងកាលគេយើងដកដង្ហើមទាំងហក់វាឈឺខ្លាំងណាស់បាទចាបាទហើយកាពះពោះវៀននោះក៏រីកហើមស្បែកពោះយ៉ាងណាមិញអូខ្លាំងតែវាពោះវៀនខ្ញុំបាទដល់ថ្នាក់បត់ជើងមកមានតែលំអៀពោះវៀនចេញមកបាទឥឡូវបានធូរបានទន់ហើយទន់ហើយចាស្រួលអស់ហើយបា
បេះដូងក៏បាត់ឈឺដែរអាដុំគីនេះក៏នៅតិចតួចប៉ុនចុងកូនដៃនេះអញ្ចឹងហើយបាន20ថ្ងៃជាងចាទៅជំងឺផ្សេងផ្សេងមកទៀតជំងឺផ្សេងផ្សេងក្បាលក៏អន់ឈឺត្អកតាមស្បែកក្បាលនេះក៏គ្រាន់ហើយបាទអាឈឺមាត់អារោគក៏នេះក៏គ្រាន់រួចរបស់ដៃផុតនេះអញ្ចឹងទុកអញ្ចឹងនំខ្លួនបែរតែជាចង់អស់ហ្មងណាចាំ50-60-80%ហើយ80%ហ្មងណាចាអូអស់ចាស់មែនតើតែ20ថ្ងៃសោះហើយខ្ញុំមកលឺថាមកជើញមកដំបងពាក់អាវតំណបាត់បានទេពាក់អត់បានទេកូនអូហើយអញ្ចឹងអត់ពាក់អាវតំណហ្មងអញ្ចឹងណាអត់ពាក់ទេខ្ញុំមិនទៅបានអត់បានអត់ពាក់អត់កើទេម៉ែពាក់អត់កើពាក់ទៅវាកោសមុខវាឈឺក្តៅរោងក្តៅរែងអូឈឺខ្លាំងម៉ាក់ណាឈឺខ្លាំងតែប៉ះអត់បានផងកាលតែអត់ទាន់មកប្រើចាបាទតែឥឡូវពាក់បានហើយពាក់បានហើយធម្មតាវិញជាសុខភាពល្អវិញជួយណែនាំថាអូខំឈឺយ៉ាងម៉េចក៏ដោយយាយខំសង្កត់ស្អប់មកចាំកន្លែងឈឺនោះឲ្យវាស្វិតអូខ្ញុំក៏ធ្វើតាមគាត់ក៏បានស្វិតដូចណងមែនបាទហ្នឹងហើយបាទការយល់ដឹងពីរបៀបនៃការព្យាបាលរបស់ម៉ាស៊ីនគឺទទួលបានលទ្ធផលចាហើយកាលពីម៉ាក់មានជំងឺមិនទាន់មកសេរីចែមហ្នឹងម៉ាក់ទៅព្យាបាលដល់ណាខ្លះដែរម៉ាក់ខ្ញុំព្យាបាលតែនឹង8នេះបែថ្លាយើងស្រុកថ្លានេះបែថ្លាតែបែដល់ណាទៀតបាទអស់ពីនោះក៏បែតាហៃទិញឆ្នាំកូនកូនទិញទៅឲ្យម្ដង50,000ឆ្នាំបថយស្កឆ្នាំបថយឈាមហើយឆ្នាំបែដូងឈឺបែដូងអីណានៃលេបទៅរត់ទៅកាពះហូវៀនរត់តែណាស់ទៅទៀតអូវាប៉ះពាល់ច្រើនបាទជាបាល់មួយវាចេញមួយចាដល់នេះតោះឲ្យម៉ែមកម៉ែឈប់លេបទាំងអស់បោះចោលអស់លេងហ្មងបោះចោលអស់អាឆ្នាំនោះអូអត់ចាំលេបកូនកូនគាត់ថាមកម៉ែប្រើឆ្នាំបានគពះពុះវាខ្លាំងពេកក៏ម៉ែបោះឆ្នាំមកចោលអស់ទៅឈប់ប្រើហើយអញ្ចឹងឈប់ប្រើហើយឥឡូវគឺទទួលបានសុខភាពល្អដោយសារមិនត្រូវជែមឡើងវិញចាហើយអញ្ចឹងជាលទ្ធផលនៃការប្រើប្រាស់ឆ្នាំហ្នឹងមកអត់មានទទួលបានអីទេមានទទួលបានអីទេកូនតែឈប់លេបទៅវាឈឺវិញឈប់មួយថ្ងៃពីរថ្ងៃឈឺឡើងវិញចុះពេទ្យប្រាប់ថាម៉េចម៉ាក់ពេលតែមុនម៉ាក់អញ្ជើញមកសេជែមពេទ្យថាឈឺធ្ងន់ម៉េចដែរຕົកយូរទៅមហារិទ្ធម៉េចយកពេទ្យអរិញពេទ្យស្រុកថ្លានោះថាអរិញខំអាខំទៅភិបាលខ្លួនទៅទាន់ទៅណែបើមិនចុះទេទៅពេទ្យសៀមរាបបើពេទ្យសៀមរាបទៅអរិញស្អីសរិទ្ធនៃណាណៃនោះគឺប្រាប់នោះថាអើយបងឲ្យខ្ញុំគ្មានលុយទេចាំចាខ្ញុំរងទៅភិបាលនៅសេរីចែមនិយាយត្រឡងខ្ញុំបានប្រាប់ខ្ញុំបាទក៏ប៉ែតស្រុកនៅថានៅកន្លែងណាបងខ្ញុំមិនឃើញដឹងហើយបើកទូរទស្សន៍មកខ្ញុំបានទៀងទូរទស្សន៍មិនដឹងក៏ថាអញ្ចឹងបាទខ្ញុំថាមិនដឹងដែរបងគឺជាច្រើនអ្នកហើយខ្ញុំថាអញ្ចឹងបាទចាតែគាត់ថាជំងឺនឹងតែຕົកយូរទៅជាមហារីកហ្នឹងគេមហារីកហើយគាត់ថាមិនមែនត្រឹមដុំគីទេគាត់មហារីកហើយក៏ហោមអស់មកខាងដោះហើយចេះនេះខ្ញុំអោយគាត់មើលទៀតអញ្ចឹងចាបានគាត់កវីក្បាលម្ដងឲ្យគាត់សំឆ្នាំអោយ4-5លេបអូបានតែជុំមកពេលដែលមកជាមណ្ឌលស្រីចែមបានប្រហែលថ្ងៃហើយបានជាជំងឺអ្វីខ្លះដែរបាទមកប្រហែលបាន2-10ថ្ងៃវាស្វិតហើយវានៅតែកតុះវាអត់ទាន់បាទស្វិតតែឡើងគិញមកហ្នឹងហ៎ចាបាទវាស្វិតហើយក៏វាខ្ញុំខំសង្កត់ស្អំស្អំទៅវាក៏បានបែកចាញ់កតុះមកបន្តិចទៅបានធូរហ្នឹងស្វិតទៅរហូតទៅណោអូ
ចាវាចង់ឡើងទៅជាមហារាជទេបាទចាវានៅបែកទៅតបានណាបាទប៉ុន្តែយើងស្អប់មកលើនោះទៅវាក៏ស្វាត់ស្វាត់ស្វាត់ជាម្ដងវាចាប់ដើមកកើតទៅជាមេរោគមហារាជហើយអញ្ចឹងបានវាចេញផ្ទុះហ្នឹងវាចេញមេរោគមហារាជវាសម្លាប់មេរោគហើយវាច្រានមកតាមរយៈដូចយើងឡើងបោអញ្ចឹងចាវាចេញជាតិពុលចេញមេរោគមកគេមានជំងឺអីសោះខ្លះទៀតមកដែលបានជាសះស្បើយហ្នឹងរត់បាក់ឈឺចង្កេះឈឺខ្នងអីក៏អាក្ពះពោះវៀនក៏អន់ហើយកូនអាបេះដូងក៏អន់ឈឺលែងឈឺលែងលេបឆ្នាំអីទាំងអស់ចាអាឈាមអីក៏អត់បានលេបឆ្នាំទេមុនមុនចុកឡើងផុសទៅសៃក៏កបាទចាផុសចុកទៅបោះដៃផុតនេះឥឡូវនេះអត់អីទេស្រួលខ្លួនហើយបាទចាអូល្អមែនតើបានសบายចិត្តទេមកដល់ពេលបានជាអញ្ចឹងមិនសบายចិត្តហើយរោគស្ត្រីផងទៀតរោគធាក់សផងទៀតក៏បាត់ដែរអូធ្លាក់សទៀតក៏បាត់ទៀតវាអស់ចាមែនតើថាអស់ចាមែនតើប៉កែមែនតើណែសិនសេរីចែមនេះបាទមកជឿជាក់លើប្រសិទ្ធភាពគុណភាពវាបាទចាជឿជាក់ឲ្យកូនហើយស្រឡាញ់ហ៎បាទស្រឡាញ់ហ៎មកស្រឡាញ់ណាគូនហើយប៉ុណ្ណឹងធ្វើមិនអត់ផលិតភាពហើយទៅអាកូននោះលើខ្ជិលជូនណាកូនដើម្បីសុខភាពខ្លួនឯងបើយើងឈឺទៅក៏មិនស្រួលដែរចាម៉ាក់ហើយចុះម៉ាក់កន្លងមកដែលម៉ាក់ជាបាលដោយម៉ាស៊ីនជាបាលសេរីចែមយើងហ្នឹងម៉ាក់ទទួលបានអាការៈប្រតិកម្មអីខ្លះមុននឹងជាប៉ុណ្ណឹងម៉ាក់ប្រតិកម្មមុនដំបូងរៀកប្រកាប់ហើយរៀកអស់វារៀកឈឺក្បាលហើយគ្រុនផងអូច្រើនចារៀបរាប់ឲ្យអស់មកម៉ាក់កុំឲ្យប៉ាម៉ាក់គាត់ខ្លាចមានតែប៉ុណ្ណោះខ្ញុំមានតែឈឺក្បាលហើយនឹងគ្រុនហើយនឹងរៀករៀកគ្រុនឈឺក្បាលចាវិលមុខអីហ្នឹងបានណាចាហើយចុកដៃចុកជើងសេះរសោះតែម្នាក់ឯងកូនចៅចិត្តគក់ច្បាច់អោយដែរណាដល់ស្អែកមកឡើងទៀតបាត់ឈឹងអស់បាត់ឈឹងអស់លីងចាអាហ្នឹងប្រតិកម្មហ្នឹងមកវាបាត់ដៃរោគយើងណាចាហើយមកមកដំបូងជឿជាក់លើប្រសិនសេរីចែមហ្នឹងបាទជឿហើយកូនបានខំមកអញ្ចឹងកាលមកថ្ងៃទី1ដែលកន្លងប្រាប់មកខាងប្រសិនសេរីចែមយើងជាបាលជំងឺជាមកជឿជាក់ហ្មងណាជឿជឿហើយបានតស៊ីមករហូតមកចាតស៊ូមកទៅបាន20ថ្ងៃជាងនេះដឹងថាស្រាលជាក្នុងខ្លួនហើយនៅទីទួលហ្នឹងហើយមកដល់កត់លួចកូនចាក់មួយដល់កត់ថាបើថ្ងៃណាមួយមានលទ្ធភាពអីត្រូវដីអីមកផ្លង់អីចឹងណាម៉ាក់ជាវយកទៅដាក់ផ្ទះដើម្បីឲ្យខ្លួនឯងបានប្រើឲ្យកូនចៅក្រុមគ្រួសារអីបានប្រើដែរលួចកត់ទេម៉ាក់តែលួចកត់ទេកត់ដូចគ្នាឯងកូនអើយនឹងធ្វើយ៉ាងណាអញ្ចឹងរហូតដល់អាកញ្ចក់នេះកត់ចង់លលួយទាំងកញ្ចក់ដៃកញ្ចក់ជើងកញ្ចក់លួយទៀតម៉ាក់ចាឥឡូវជីឲ្យសាច់ជំងឺទឹកនោមឯងម៉ែចាបងមកសុំមើលប្រចាំងគិតតិចមកបាទអូនេះលួយទៅដោះកញ្ចក់ថ្មីទេបាទទៅដោះថ្មីបានស្អាតបន្តិចនេះអូមកពីមុនអាលួយកញ្ចក់ទៅកញ្ចក់អាគៀនគៀននេះស្អុយតើបាទលួយលួយហើយរុកលុកលុកសាច់អាដៃយើងចូលចូលក្នុងយ៉ាងទៀតអញ្ចឹងចាលួយអត់លេងឥឡូវជាស្អាតចែជាស្អាតហើយលោកគ្រូអូអស្ចារ្យមែនតើសរុបមកមកជាប្រហែល%ទេមកក្នុងខ្លួនមកតែជា 80% ហើយអូបាន 80% តែរយៈពេល22ថ្ងៃទាំងថ្ងៃហ្នឹងទេមកណាចាហើយមុខមាត់ខ្ញុំក៏វាអាចិតអាសិចឡើងវាហើមពីណាថាទៅថត់បើអត់មែនថត់ទេហើមទេមកណាហើមទេហើយមកឡើងម៉ាស៊ីនទៅក៏ស្រកធម្មតាដៃជើងក៏ហើមមុនមួយថ្ងៃហើមមួយថ្ងៃស្រកមួយថ្ងៃហើមមួយថ្ងៃស្រកតែកំឡុងកំហែងអីហ្នឹងធ្វើការអីមួយថ្ងៃវត្តល្ងាចបានបាទបាទអូពិតជាល្អមែនតើ
បាទជួយជួប្រៃចេកប្រៃអីនិយាយច្រឡំណានៃទៅអូពិតជាអស្ចារ្យមែនទែនម៉ាក់ម៉ាស៊ីនជាបាសរជាមយើងម៉ាក់ជឿជាក់ថាវាបកកែហ៎ម៉ាក់បកកែអស្ចារ្យណាកូនចុះគេថាសេរជាមជាអីស្អីម៉ាក់ជឿហ៎ម៉ាក់ជឿកូនបាទព្រោះអីដោយសារជំងឺម៉ាក់ផ្ទាល់មែនទេម៉ាក់ចាបាទហើយម៉ាក់ជាចុងក្រោយមានអីប្រាប់ញ៉ៅដល់ប៉ាម៉ាក់ដែលគាត់មកប្រើនំដុលហ្នឹងម៉ាក់ឲ្យគាត់តស៊ូជំនះប្រតិកម្មគួយប៉ាម៉ាក់ដូចម៉ាក់ដែរចាសូមផ្ញើផ្ដាំផ្ញើទៅបងប្អូនយាយតាពូមីងដែលកើតរោគជំងឺដូចខ្ញុំចេះសូមឲ្យព្យាយាមមកព្យាបាលឲ្យជាគ្រប់គ្រប់គ្នាផងហើយតស៊ូជំនះឲ្យតស៊ូជំនះនឹងប្រតិកម្មដែលដូចខ្ញុំរៀករស់ឈឺក្បាលវិលមុខអីកុំខ្លាចខំតស៊ូមុខទៅជាហើយចាស្ដាយម៉ាក់ផ្ទាល់ហ្នឹងម៉ាក់ណាជាខ្ញុំផ្ទាល់នេះឯងរោគគីច្រើនមុខណាពួនដល់មុខនេះឯងបាទចាបាទចុងក្រោយកូនក៏សូមអរគុណម៉ាក់ដែរដែលបានធ្វើបទសម្ភាសជាមួយកូនហើយក៏សូមជូនបើម៉ាក់ឲ្យជួបប្រទះតែក្តីសុខនិងជំងឺដែលនៅសល់ 20% ហ្នឹងឲ្យឆាប់ជាក្នុងពេលឆាប់ឆាប់នេះម៉ាក់ណាអរគុណច្រើនម៉ាក់អរគុណច្រើនកូនសូមអរគុណកូនឲ្យសូមឲ្យកូនលក់ប្រើប្រាស់លទ្ធផលនេះឲ្យបានដាច់ច្រើនច្រើនឲ្យគេចូលចិត្តមកច្រើនច្រើននេះឲ្យឆាប់ជាដូចខ្ញុំនេះផងបាទសាធុមកសាធុសាធុអរគុណច្រើនណាស់អរគុណ